អធិការរងខណ្ឌបាទ7មករាបាទបាទវាយដំលើស្ត្រីម្នាក់យអ៉ាូងដំណំបាទបាបទាទបាទបាអទញ្ចឹងមុននឹងខ្ញុំធ្វើអត្ថាធិប្បាយនៅជុំរឿងនេះបាទសូមឲ្យអ្នកបច្ចេកទេសជួយចាក់សំឡេងរបស់លោកស្រីទាំងស្រុងបដើាម្ទបីឲ្យសាធារណជនបានជ្រាបថាតើរឿងនោះវាយ៉ាងម៉េចបាទបាបាទទសូមអញ្ជើញបាទសូមអញ្ជើញបាទមានសិលធម៌ធ្វើដំឬប្រុសប្រវៃស្រីហើយមកពួនដៃខ្ញុំទៀតឲ្យខ្ញុំស្រីទុំសោយសូមបីស្ដាប់ជួយរយុទ្ធធម៌ប៉ុណ្ណឹងឯងអស់ហើយបាទធ្វើគាត់អន្តការរងអន្តការរងខណ្ឌពើអ្នករាធ្វើឧបិនហើយគាត់មកវាយខ្ញុំនៅក្នុងសកាត់ពួនសាំងនៅក្នុងបន្ទប់ដោះស្រាយតំណយុទ្ធធម៌សកាត់បងមកវាយខ្ញុំហ្មងច្រាក់ខ្ញុំទុំទ្វាតែទុំទ្វាមួយម្ដងវាយប្តីខ្ញុំឲ្យខ្ញុំហ្នឹងហើយវត្តវាយដោយធ្វើធ្វើអសាមកលើរូបខ្ញុំឲ្យប្តីខ្ញុំទុំខ្ញុំចោលអញ្ចឹងហើយខ្ញុំម្ចាស់ដីខ្ញុំម្ចាស់ដីសោះខ្ញុំឲ្យ300%ហើយហេតុអីមកវាយខ្ញុំយកលុយទៀតមកឲ្យខ្ញុំស្រោចយកលុយទៀតគាត់មកចំណិតយកលុយខ្ញុំ300%ទៀតចាំបាច់ប្រមទេខ្ញុំឲ្យចំណិតណាទៅគាត់ខ្លាចទេគាត់ថាគាត់ខ្លាចទៅណាទៅណាទៅតែខ្ញុំអត់ឲ្យប៉ណ្ដឹងបាត់ប្រដឹងទៅប្រដឹងអញ្ចឹងខ្ញុំគាត់ថាចង់ដឹងមើលថាតើអស់លោកឆ្នាំដឹកនាំសម័យនេះហើយនៅវ័យស្ត្រីទៀតហើយគាត់មានឆ្នាំដឹកនាំអីអញ្ចឹងមន្ត្រីអញ្ចឹងមន្ត្រីដឹកនាំហើយខ្ញុំមានខុសអីមកវាយខ្ញុំដូចចៅຕົកទ្វារឲ្យខ្ញុំចាញ់ឯងមានសិលធម៌ធ្វើដំនឹងបាទសាធិរជនបានជៀបហើយបាទនៅប្រសាសន៍របស់បងស្រីឌីសារៀមបាទដែលគាត់បានមានប្រសាសន៍ថាលោកអធិការរងឈ្មោះអ៊ូពៅបានវាយទាំងគាត់វាយទាំងប្តីគាត់អធិការរងបាទអធិការរងខណ្ឌ7មករាបាទខណ្ឌ7មករាលោកជាមន្ត្រីលោកប្រើអំពើហិង្សាទៅលើស្ត្រីបាទលោកមានបានគិតដែរទេនេះរូបភាពដែលបងស្រីគាត់មានប្រសាសន៍មកបាទគាត់ឃើញជាក់ស្ដែងប៉ុន្តែឮថាប៉លីសនឹងមូលមូលដៃគាត់គាត់តមូលនេះគាត់អត់ប្រើអំពើហិង្សាទេហ៎អានឹងចង់អានឹងជាហិង្សាទាំងអស់ហើយលោកតុបទេជួងកាគាត់តុបហ៎បើលឺថាបងស្រីនឹងគាត់ប្រើកាមេរ៉ាថតទៅសមត្ថកិច្ចបាទអានឹងចឹងបែបដែរបើគាត់យកកាមេរ៉ាថតសមត្ថកិច្ចខុសប៉ុន្តែមុននឹងគាត់ថតតរមន្ត្រីនឹងគាត់ធ្វើអីដែរមិនចឹងបាទរឿងនេះតាមពិតលោកបារាចែកបាទលោកអ៊ូពៅហ្នឹងគាត់ជាអធិការរងគាត់អត់មានសាច់រឿងនៅក្នុងហ្នឹងទេបើអញ្ចឹងអញ្ចឹងបាទបាទនៅប៉ុន្តែលោកគាត់ស្គាល់មនុស្សម្នាក់បាទនៅក្នុងហ្នឹងបាទបាទហើយមនុស្សម្នាក់ហ្នឹងប្រហែលជាពឹងគាត់ឲ្យទៅជួយសម្របសម្រួលក្នុងកិច្ចការហ្នឹងបាទកិច្ចការដោះស្រាយរឿងទិញដីលុយកុំចុងអីហ្នឹងណាបាទបាទបាទប៉ុន្តែដល់ពេលអញ្ចឹងទៅនិយាយប្រហែលជានិយាយទៅអត់ត្រូវគ្នាយ៉ាងម៉េចមួយយ៉ាងម៉េចពីរនោះបាទលោកស្រីរកគ្រួក៏គាត់បានលើកទូរស័ព្ទថតលោកពៅហ្នឹងតែពេលអញ្ចឹងលោកពៅទំនងជាគាត់ចង់ចាប់ទៅដើម្បីមូលទម្លាក់យកទូរស័ព្ទហ្នឹងណាគាត់ធ្វើឲ្យដៃគាត់ហើបអញ្ចឹងទៅបាទបាទហើយមិនតែប៉ុណ្ណោះប្តីគាត់ចូលខាត់គាត់លោកឧបើហ្នឹងបានវាយប្តីរបស់គាត់ទៀតបាទវាយវាយប្តីគាត់ទៀតបាទវាយគឺវាយនៅក្នុងសង្កាត់ពុនសាំងហ្នឹងតែម្ដងបាទពេលដែលយើងចូលទៅសម្របសម្រួលអូទៅជាប៉ូលីសហើយនឹងលោកជាមន្ត្រីប្រើអំពើហិង្សាទៅលើគាត់អញ្ចឹងបាទដល់កនេះខ្ញុំបានជួលទេអញ្ចឹងសូមឲ្យអាបាលខណ្ឌ7មករាណាបាទជួយសម្របសម្រួលឲ្យមើលតើការវិវត្តរឿងនឹងដល់ណារឿងនឹងអ្នកណាផ្ដើមមុនបាទបើតាមការគិតរបស់ខ្ញុំលោកយីតាហៅទាំងពីរអ្នកហ្មងហៅមកជជែកហ្មងហើយមានអាជ្ញាកណ្ដាលបាទបើបងស្រីនឹងបកករឿងមុនឯកភាពថាចាប់ឲ្យគាត់ចាប់ដាក់គុកឬក៏ចាប់ពិន័យយ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែបើប៉ូលីសលោកប៉ៅអញ្ចឹងឯងបាទបាទអធិការរងបាទអញ្ចឹងខ្ញុំសុំផ្ដាំផ្ញើដាក់ទល់មុខគ្នាហើយអធិការបើអធិការខុសយកគាត់ទៅពិន័យតាមច្បាប់ទៅឬក៏យកដាក់គុកព្រមព្រឹងសង្សារទៅលើស្ត្រីបាទបាត់ពីបាត់ព្រមតន់លោកឃើញលោកនៅលើច្បាប់ឯងបាទលោកដឹងតាទៅវាយស្រីយ៉ាងម៉េចហេខ្ញុំក៏ខឹងដែរតែឥឡូវប្រទេសកម្ពុជាយើងកំពុងតែលើកតម្លៃស្ត្រីផងបាទ gender បាទបាទឲ្យហើយឥឡូវនេះរដ្ឋាភិបាលបានគិតគូរណាស់បាទឲ្យស្ត្រីមានសិទ្ធិស្មើបរោះហើយមានមន្ត្រីមួយចំនួនកាន់ការងារធំដូចបរោះអញ្ចឹងបាទហើយម្យ៉ាងនេះទៀតថ្ងៃនេះជាថ្ងៃពិសេសពិសាលរបស់ចម្រើនប្រជជនបាទចម្រើនប្រជជនផងរបស់
ព្រះមហាក្សត្រណាបាទព្រះព្រះវរិយមាតាបាទព្រះវរិយមាតាហើយលោកមានម្ដងយ៉ាងម៉េចបើលោកទៅវាយជាវាយស្ត្រីទៅវិញបាទអត់ត្រូវអត់ត្រូវតែបងបងប្អូនតាមពិតទៅរឿងនេះដោយសារលោកពៅហ្នឹងបាទគាត់ស្គាល់លោកម្នាក់ឈ្មោះជីសុកជាគឺថាលោកជីសុកជាតំណងជាពឹងពាក់លោកពៅហ្នឹងឲ្យទៅជួយរឿងកម្រៃជើងសារទីលក់ដីអូលក់ដីប៉ុន្តែស្ត្រីឈ្មោះស្ត្រីរងគ្រោះនៅប្តីគាត់គាត់ថាម្នាក់ឈ្មោះសេតជីសុកជានេះអត់មានពាក់ព័ន្ធអីរឿងទីលក់ដីនេះទេបាទលុយកុំសុកគឺគាត់បានឲ្យទៅអ្នកដតីអស់ហើយបាទប៉ុន្តែរឿងអីចេញមុខលោកជីសុកជានេះមកទៀតបាទគាត់អត់យល់បាទគាត់អត់យល់អញ្ចឹងជីជីសុកជានេះក៏ពឹងតំណងជាពឹងពាក់មិត្តភ័ក្តិឬក៏ស្គាល់នេះមិនទេបាទឲ្យលោកអ៊ូពឹងទៅបាទបាទដល់ពេលនិយាយដូចទីតាំងកសាយកមិនទៅគ្នាលោកពៅនេះក៏បានប្រើអំពើហិង្សាទៅលើស្ត្រីនឹងអញ្ចឹងទៅហើយរួមទាំងវាយទាំងប្តីគាត់ទៀតហើយប្តីរបស់លោកស្រីគាត់ឈ្មោះសេតស៊ីនបាទសេតស៊ីនបាទអញ្ចឹងករណីនេះយើងមិនប្រកាសថាអ្នកណាជាដើមចោមអ្នកណាមិនដើមចោមទេប៉ុន្តែសំខាន់យើងមើលលើកភួនដៃរបស់គាត់ណាគឺឃើញហើយបាទហើមបាទហើយហើមគាត់និយាយទាំងទឹកភ្នែកបាទយើងគិតមើលម្ដាយគេម្ដាយយើងចុះបើសិនជាគេមួលដៃម្ដាយលោកពៅឯងវិញហ៎តើលោកពៅឯងឈឺចាប់ទេបាទបាទនេះយើងក៏រានតែលើកឧទាហរណ៍ជាក់ស្ដែងទៅប៉ុណ្្នឹងទេបាទផ្លូវច្បាប់យើងនឹងរកទៀតអញ្ចឹងយើងត្រូវតែរកថាតើដើមចោមនៃរឿងទាំងនេះអ្នកណាជាអ្នកបដិបត្តិបាទអញ្ចឹងសូមលោកស្នងការនគរបាលរាជវិញពេញមេត្តាធ្វើកិច្ចការទាំងអស់នេះដើម្បីរកភាពយុត្តិធម៌ជូនគូភាគីបាទបើលោកពៅខុសថាលោកពៅបើលោកពៅមិនខុសទេឲ្យថាលោកពៅមិនខុសទេបាទបាទបើសិនជាលោកស្រីខុសឲ្យដឹងថាគាត់ខុសគាត់ត្រូវឲ្យដឹងថាគាត់ត្រូវបាទប៉ុន្តែឥឡូវគាត់បានអះអាងអញ្ចឹងប៉ុន្តែមួយរយៈចុងក្រោយនេះបាទបន្ទាប់ពីមានបង្ហោះ Facebook អញ្ចឹងទៅលោកពៅក៏បានបង្ហោះផ្សាយបង្ហោះដែរបាទគាត់ថាគាត់អត់បានធ្វើទៅតាមអ្វីដោយស្ត្រីនឹងចោតប្រកាន់ទេអូគាត់មានខ្លួនហ្នឹងបាទហ្នឹងគាត់ថាគាត់អត់បានធ្វើទេហើយគាត់អត់មិនមិនព្រមបង្ហោះមិនទៅបកស្រាយនៅស្ថានីយ៍ទូរទស្សន៍ទៅបាទមិនអញ្ចឹងបាទហើយមិនទៅបកស្រាយនៅក្នុងសង្គម Facebook វិញបាទគេថាបុគ្គលមួយចំនួនថាឲ្យតែព័ត៌មានតាមសង្គម Facebook ហ្នឹងគឺมันប្រកាសដែរបាទហើយឥឡូវនិយាយអីក៏ភ័យហើយលើ20ម៉េចបាទបាទអញ្ចឹងខ្ញុំសូមជំរាបបងប្អូនប្រិយមិត្តថារឿងព័ត៌មានដែលបានមុនគេបំផុតហ្នឹងគឺមិនដែលមានទូទួលព័ត៌មានណាមុនគេទេគឺមានតែ Facebook ហ្នឹងហ្មងបាទអញ្ចឹងគាត់ថាពិចារណាទាំងអស់រឿងហ្នឹងវាពិតប្រកាសឬមិនពិតប្រកាសការសម្រេចលើរបស់យើងហើយកុំចេះថាវាតម្លៃថាឲ្យតែអាពួកខ្សែព័ត៌មានគាត់ប្រើតែអញ្ចឹងណាបាទអាពួកខ្សែព័ត៌មាននៅតាម Facebook ហ្នឹងគឺកុំជឿវាមកបាទអត់ត្រូវខ្ញុំសូមជម្រាបបងប្អូនសហការីខ្ញុំមាន25ខែក្រុងចង់បានស្រ័យរៀងក៏បានដែរលោកសុជាតិដែរបាទឥឡូវលោកសុជាតិមានសហការីសហការនីកាមេរ៉ាមួយបាទឈ្មោះកាមេរ៉ាបាទឈ្មោះកាមេរ៉ានឹងធ្វើការដើម្បីពង្រឹងយកព័ត៌មានឲ្យបានច្រើននៅខេត្តស៊ីមរៀបនៅអឺនៅខេត្តស្វាយរៀងនឹងមកស្វាយរៀងព្រៃវែងបាទស្វាយរៀងនឹងព្រៃវែងទៀតអញ្ចឹងសូមឲ្យលោកសុជាតិព្រោះលោកសុជាតិកំពុងបំពេញការបន្ថែមពាក់ព័ន្ធនឹងការអប់រំអញ្ចឹងឥឡូវខ្ញុំមានសហការនីមួយទៀតកញ្ញាកាមេរ៉ាកញ្ញាកាមេរ៉ាបងប្អូនអាចទំនាក់ទំនងគាត់អាចធ្វើបទយកការពីខេត្តព្រៃវែងក៏បានឬស្វាយរៀងក៏បានស្វាយរៀងក៏បានបាទជាក់ស្ដែងគាត់ក៏មានបទពិសោធន៍រឿងសារព័ត៌មានដែរជាសហការីនៅស្ថានីយ៍ទូទួលមួយដែរបាទដោយមានការចំណាត់ការមានវាថាចំណាប់អារម្មណ៍ទៅលើទូទួលអនឡាញ TNM ហ្នឹងបាទបានកាមេរ៉ាសបាយចិត្តស្ម័គ្រចិត្តចូលមកបម្រើការងារ TNM នេះបាទឥឡូវត្រឡប់មកលោកអីគេអតិការោបាទលោកអតិការោអ៊ូពៅលោកអ៊ូពៅបាទបាទខ្ញុំមិនថាអីឃើញគេខមមិនមកថាហេ TNM ដូចចង់ខំគេហ្មិចហេអត់ខំគេទេខំហ្មិចបើលោកធ្វើខុសខ្ញុំនិយាយតែធ្វើមួដៃគាត់តាបាទខ្ញុំមិនចោទទៅគាត់ខុសណាថែមទាំងហៅឲ្យគូភាគីហ្នឹងទាំងសងខាងហ្នឹងបាទមកដល់ស្រ័យមុខនេះមកអាយដាំជុនសវណ្ណជុនសវណ្ណមកជួនសវណ្ណបាទជួនបាទសរុបជួនបាទបាទនេះបាទអញ្ចឹងខ្ញុំអត់មានខំទេអ្នកណាខុសអ្នកនឹងទទួលហើយខ្ញុំគ្រាន់តែជាស្ទាក់សារព័ត៌មានជាកញ្ចក់ដើម្បីឲ្យអស់លោកឆ្លោះទេបាទលោក
ធ្វើខុសលោកឆ្លងកញ្ចក់ខ្ញុំថាខុសបាទមិនចឹងបាទមិនតែគេហៅថាកញ្ចក់ប៉ុន្តែមិនមែនកញ្ចក់ព្រះស្រាមទេណាខ្ញុំជំរាបបងប្អូនបាទបាទអញ្ចឹងបងប្អូនចង់ខមមិនថាអីអ្នកពណ៌នេះដើរតែខំគេមិនខំគេមិនដូចជាមន្ត្រីមួយចំនួនបាទបាទដើរជេរម្រាយគេជាពិសេសមន្ត្រីនៅនៅមានឯកឧត្តមណាបាទខាងប៉ូលីសចរាចរណ៍ដូចជាមិនទាន់បានសាក់មួយទេខ្ញុំភ្លេចទៅអីឈ្មោះឈ្មោះភក្ត្រាបាទភក្ត្រាលោកភក្ត្រាខ្ញុំសែនបារាទៅនិយាយមុខលោកលោកប៉ារ៉ាខ្ញុំអត់មានហាសនីមខ្ញុំទេណាបាទលេងជន់យក100%ទៅមកអត់សួរហេតុផលឥឡូវត្រឡប់មកមន្ត្រីនេះទៀតខ្ញុំគ្រាន់តែបានព័ត៌មានពីសហការីខ្ញុំប៉ុន្តែទូជាណាសូមឲ្យច្បាប់កាត់សេចក្តីចោះខ្ញុំគ្រាន់តែជូនដំណឹងបងប្អូនប្រិយមិត្តជ្រាបហើយបើបងប្អូនណាមិនពេញចិត្តសូមខមមិនមកកុំពាកខមមិនហ្នឹងគឺជន់ប្រលិចខ្ញុំមិនអនុញ្ញាតឲ្យណាលោកមិញលោកដឹងស្រីប្រុសទេឃើញថាដូចធីតាមិនឯងខ្ញុំឃើញបាទបាទអត់អីឥឡូវលោកធីតាត្រឡប់មករឿងហ្នឹងមិញណាសាធារណជនប្រកាសជាបានជ្រាបលើបញ្ហានេះព្រោះថាសប្ដថ្ងៃយើងកុំតែមានសង្គម Facebook ជួយទេបាទកុំអីនឹងមន្ត្រីខលខូចសមត្ថកិច្ចខលខូចធ្វើបាបប្រជាជនត្រឹមទៅលោកយាយថាគាត់ថមថយនឹងដោយសារមានប្រព័ន្ធ Facebook នឹងឯងគាត់ធ្វើខុសតែមិនស្រួលគឺគេបង្ខំភ្លាមអត់ទេណាពួកគាត់លំអខ្លួនគាត់ហ៊ានធ្វើអីខុសច្រើនសារព័ត៌មានមួយចំនួនខ្ញុំហ៊ានអះអាងអញ្ចឹងមកខ្ញុំហ៊ានអះអាងទុំទើបតែសង្គម Facebook កើតឡើងហើយបានលោកបន្ថយនឹងខ្ញុំជំរាបបងប្អូនបាទដោយលោកចិត្តាបានមានប្រសាសន៍អញ្ចឹងឃើញជាក់ស្ដាស់ជាក់ស្ដែងណាស់ Facebook ខ្ញុំសូមកោតសរសើរទេបើយើងធ្វើត្រឹមត្រូវមានតែណាទៅថតយើងបាទបើយើងធ្វើខុសមកយើងធ្វើខុសបានគេថតវាមិនត្រូវបាទអញ្ចឹងបើលោកជាមន្ត្រីបាទលោកជាមន្ត្រីលោកតមួដៃជាស្ត្រីជាស្ត្រីភេទលោកមានបំណងខ្ចាញ់ចាលតែលើថ្ងៃបុណ្យចម្រើនប្រជជនទេឬក៏យ៉ាងម៉េចលោកបារាឆ្ងាញ់គាត់ថាមូលដៃគេហើយបយុះឲ្យគេប៉ណ្ដឹងទៀតណាបាទប៉ណ្ដឹងដល់ណាប៉ណ្ដឹងទៅបាទគេមិនតែញើទេណែប៉ុន្តែគាត់បោះ Facebook ថែមទៀតហ្នឹងគាត់និយាយនៅខ្លែងទីតាំងនោះនេះតាមប្រសាសន៍របស់លោកស្រីហ្នឹងគាត់និយាយថាបាទហ្នឹងហើយគាត់ថាបយុះឲ្យប៉ណ្ដឹងទៀតប៉ណ្ដឹងទៅណាប៉ណ្ដឹងហើយគាត់មិនខ្លាចទេបាទយើងមានវីដេអូគាត់បរិហោះហ្នឹងទេបាទអត់ទេមានគាត់បដិសេធបរិមានសេរីបដិសេធអត់ទេគាត់តែជាសេរីនៅក្នុងនៃហ្នឹងណាបាទយកមកមិនបាននេះទេបាទយកមកដាក់ឲ្យប្រិយជីវិតយើងឃើញថានេះកញ្ចក់គាត់បដិសេធយើងដាក់អញ្ចឹងបាទលោកបច្ចេកទេសមានទេអញ្ចឹងរឿងនេះភិក្ខីខាងស្ត្រីហ្នឹងគាត់ចោទប្រកាន់បាទហើយភិក្ខីលោកអ៊ូពៅគាត់ដោះសារអញ្ចឹងទុកឲ្យសមាជិកនិងអាជ្ញាធរដែលនៅសកាត់ពុនសាំងហ្នឹងដែលជាអាណាបកកន្លែងដោះសាររឿងថាតើរឿងហ្នឹងយ៉ាងម៉េចបាទបាទហើយពេលដែលធ្វើការសម្របសម្រួលទាំងគូភាគីហើយសូមបញ្ចេញព័ត៌មានហ្នឹងឲ្យសាធារណជនដឹងផង